ទស្សនិកជនយើងលើកឡើងបន្តនេះតកតងទៅនឹងវិស័យកាត់ដេរនៅក្នុងប្រទេសកម្ពុជានៅក្នុងពេលដែលអាយដមទេស្រតមន្ត្រីលីថុចដែលជាអនុប្រធានទី 1 នៃអាញាធម្មមីនបានអញ្ជើញទស្សនកិច្ចនៅវិទ្យាស្ថាន CGTI ឬ Cambodia Government Training Institute នៅក្នុងតំបន់សេដ្ឋកិច្ចពិសេសភ្នំពេញនៅថ្ងៃទី 5 ខែវិច្ឆិកា ឯកឧត្តមបានវាតម្លៃខ្ពស់ចំពោះការចូលរួមកសាងធនធានមនុស្សនៅកម្ពុជារបស់វិទ្យាស្ថានបណ្ដុះបណ្ដាលវិស័យកាត់ដេរនៅកម្ពុជាដែលហៅកាត់ថា CGTI នេះលើជំនាញបច្ចេកទេសវិជ្ជាជីវៈនិងការពង្រឹងសមត្ថភាពគុណភាពជំនាញនិងភាពជាអ្នកដឹកនាំស្ថាប័នក្រុមហ៊ុនដល់កម្មករកម្មការិនីនិងបុគ្គលិកក្រុមហ៊ុនស្ថាប័នជាច្រើន ឯកឧត្តមទេស្រតមន្ត្រីបានលើកឡើងថាវិទ្យាស្ថាន CGIT ពិតជាបានចូលរួមចំណែកយ៉ាងសំខាន់នៅក្នុងការលើកកម្ពស់នៅជំនាញបច្ចេកទេសនិងពង្រឹងសមត្ថភាពក្នុងការដឹកនាំនៅតាមស្ថាប័នក្រុមហ៊ុនឲ្យកាន់តែមានប្រសិទ្ធភាពខ្ពស់ក្នុងការធ្វើឲ្យចង្វាក់ផលិតកម្មមានដំណើរការល្អហើយជាពិសេសគឺសមត្ថភាពនិងជំនាញនៅក្នុងវិស័យកាត់ដេរព្រមទាំងបានចូលរួម ជួយសម្របសម្រួលការងាររវាងកម្មករនិងក្រសួងស្ថាប័នពាក់ព័ន្ធផងដែរឆ្លៀតនៅក្នុងឱកាសឯកឧត្តមទេស្រតមន្ត្រីលីថុចក៏បានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅជូនចំពោះវិទ្យាស្ថាន CGIT អធិស្ឋានគឺ CGTI ដែលបានផ្ដល់ការគាំទ្រផ្ដល់នៅវគ្គបណ្ដុះបណ្ដាលចំនួន 2 វគ្គរួចមកហើយដល់ថ្នាក់ដឹកនាំមន្ត្រីបុគ្គលិកអាជ្ញាធរមីននិងគណៈកម្មាធិការជាតិ ESCAP លើការពង្រឹងសមត្ថភាពភាពជាអ្នកដឹកនាំនិងអរិយាប័ត្ររបស់បុគ្គលិកដែលមានប្រសិទ្ធភាពផងដែរ